សូមជូនសកម្មភាពកម្មករកម្មការិនីនៅកំពង់ផែកំពង់សោមពីឆ្នាំ1975-79ភាគទី9តដែលពួកយើងតែងទៅដងទឹកងូតនៅទីនោះនៅខាងលិចត្រពាំងនោះមានផ្ទះក្បឿងមួយមានចៅស្រីម្នាក់ឈ្មោះសុខាអាយុ21ឆ្នាំនៅជាមួយយាយតាហ៊ាមចប់ចិត្តស្រឡាញ់មិត្តខាថ្ងៃនោះមិត្តខាមិននៅផ្ទះតាហ៊ាមចូលទៅស្នើសុំស្ដីដណ្ដឹងជាមួយយាយថាចាំគាត់សួរចិត្តចៅស្រីសិនល្ងាចនេះតាគិតថាគាត់នឹងមិត្តនេងមិនបានហូបបាយជាមួយមិត្តយើងទាំងអស់គ្នាទេចាំហូបក្រោយហើយថាឲ្យចុងភៅរៀបចំបាយសម្រាប់ភ្ញៀវ4នាក់ផ្សេងទៀតផងចុងភៅយើងឮដូច្នោះក៏ថែមត្រីអាំងជ្រលក់ទឹកត្រីមួយមុខទៀតពីលើសម្លប្រហើរល្ហុងខ្ញុំមិនដឹងភ្ញៀវនោះជាអ្នកណាមកមានការអីផងទេព្រោះគេប្រជុំបិទទ្វារទល់តែចេញមកហូបបាយទើបខ្ញុំដឹងថាមិត្តនារី 3-4 នាក់ដែលតែងមកឈរមើលពួកយើងហូបបាយនោះឯងខ្ញុំសង្កេតឃើញមិត្តនារី 3-4 នាក់នេះហូបបាយពពកពប៉ាប់លលប់លឡាប់ខុសធម្មតាដែលខ្ញុំអាចសន្និដ្ឋានបានថាមិត្តនារីនិងអ្នកស្រុកនេះច្បាស់ជាអត់បាយឃ្លានបាយដោយយាយនៅផ្ទះចិត្តនេះពិតប្រាកដមែនហើយនៅពីក្រោយផ្ទះរួមប្រហែល 50-60 ម៉ែត្រទៅផ្លូវរទេះភ្លើងមានកូនស្រែមួយទុកចោលខ្ញុំបានសុំឲ្យតាទិតជួយតាក់ទងរោគសំណាបរោគគោនិងគល់រលាស់ឲ្យខ្ញុំភ្ជួររស់សម្រាប់ស្ទូងស្អែកឡើងឃើញប្រធានភូមិយកគោនិងគល់រលាស់មកឲ្យដូចចិត្តពុទ្ធោហើយភ្លៀងនិងគល់ស្រុកនេះធំប៉ុនចុងផ្លូវត្រង់ភ្លឹងប៉ាត់មុខបន្តិចពីដែកធ្វើស្លាបហើយក៏ហើយស្រេចយាមនិងគល់ត្រង់ឆ្កុយចោះដាក់ឈើឲ្យក្រងែកសម្រាប់កាន់ភ្ជួររស់ចិត្តមួយថ្ងៃមិនចង់រួចកូនស្រែមួយដងរនាស់ធ្វើតែពីពីងពងពីដើមមើលទៅក្រាស់រនាស់ប្រវែងប្រហែល2 ម៉ែត្រពេលរស់ត្រូវចងឈើមួយដុំពីលើឲ្យធ្ងន់ឲ្យមនុស្សដើរតាមពីក្រោយពីដើមដល់ចប់ភ្ជួររស់ចាប់សពគ្រប់អស់ហើយប្រធានភូមិឲ្យខ្ញុំបរទេសទៅដកសំណាបឯភូមិស្វាយតងឬខាងត្បូងភូមិស្វាយតងខ្ញុំរៀបចំបាយសម្លដាក់ចានឆ្នាំងធំហើយនាំពួកមិត្ត 4-5 នាក់ទៅផងខ្លះដើរខ្លះជិះរទេះទៅដល់លើកបាយសម្លយកទៅដាក់កណ្ដាលរោងបាយសហករណ៍រងចាំដល់ពេលមកហូបបាយទាំងអស់គ្នាខ្ញុំពិនិត្យមើលក្នុងរោងបាយនេះអត់មានកន្លែងដាក់កាសែតឬទស្សនាវដ្តីសម្រាប់អានទេហើយក៏អត់មានវិទ្យុសម្រាប់ស្ដាប់ដែរឮតែមាត់មីងបងស្រីកំពុងធ្វើម្ហូបនៅទីនេះដែរខ្ញុំលឺសូរកំភ្លើងឌូសេតដឹបដុតតាមដែលអ្នកស្រុកនេះប្រាប់ថាជាស្នូកំភ្លើងពីព្រំដែនខ្មែរជាប់ខេត្តហាទៀងប្រទេសវៀតណាមពួកខ្ញុំខំនាំគ្នាដកសំណាបទល់តែដល់ពេលកសិករវាយជួងលាងដៃលាងជើងទៅហូបបាយពួកមិត្ត 2-3 នាក់ពីមុខខ្ញុំដួសបាយផុតហើយក៏មានយាយម្នាក់មកឈរពីមុខខ្ញុំដួសបាយពួកខ្ញុំដែរពេលយាយកំពុងដួសបាយដាក់ចានបានតែ 2-3 ស្លាបព្រាស្រាប់តែមានបងស្រីម្នាក់លើកឆ្នាំងមកដាក់ពុកបងស្រីថាយាយកុំដួសបាយគេបាយយើងនៅឯនេះបងស្រីថាផងបើកគ្របឆ្នាំងផងខ្ញុំមើលទៅអត់ឃើញបាយឃើញតែទឹកខ្មៅលាយបន្លែត្រកួនយាយឮបងស្រីថាហើយក៏តបថាអោបាយគេទេយាយច្រឡំខ្ញុំនឹកតែក្នុងចិត្តថាព្រោះបាយសុទ្ធតែទឹករាវក៏ឃ្លោកអញ្ចឹងហើយបានជាយាយច្រឡំនោះទើបខ្ញុំឃើញច្បាស់ជឿច្បាស់ថាអ្នកស្រុកនេះអត់បាយហូបមែនខ្ញុំដួសបាយដាក់ចានរៀងកំពុងជាងធម្មតាសំនឹងសម្លឆាសាច់មាន់បន្លែឃ្លោកផងបែបឆ្ងាញ់យ៉ាងចំណាប់ខ្ញុំអង្គុយហូបបាយលើកៅអីតុវែងបន្តិចបន្តួចគ្រាន់តែសម្រន់ឲ្យស្រន់ពោះកុំឲ្យឃ្លានពេករួចកាន់ដើរតាមយកទៅឲ្យយាយដែលថាដួសបាយច្រឡំនោះហូប
គ្រានោះលោកយាយទទួលយកបាយសំណល់ពីខ្ញុំទាំងញ័រដៃទទួលលោកយាយលើកបាយរៀងទូលទៅលើដោយរំភើបនិងឲ្យពោជ័យខ្ញុំខ្សឹបដែលខ្ញុំកត់សម្គាល់ថាជាពោជ័យដ៏ពិសិដ្ឋសម្រាប់ខ្ញុំរួចខ្ញុំដើរមើលតាមតុយឺតត្រឡប់មកវិញខ្ញុំឃើញបងប្អូនហូបបបរពេលថ្ងៃខុសពីអង្គការឲ្យហូបពេលព្រឹកខ្ញុំឃើញបងប្អូនហូបបបរលេងបន្លែទឹករលីងរលោងបញ្ជាក់ច្បាស់ថាកន្លែងនេះមិនបានទទួលព័ត៌មានមិនទាន់ដោះស្រាយជីវភាពជាតិប្រជាជនឲ្យបានទូធាទេតែទោះបីឃើញច្បាស់យ៉ាងនេះក៏ខ្ញុំមិនដឹងជួយធ្វើមិនដែរពីព្រោះការគេធ្វើខ្ញុំដកសំណាបបានហើយដឹកយកមកជ្រុំពីយប់សិនទៅស្ទូងប្រធានភូមិតាទឹកនិងពូមិត្ត 3-4 នាក់ក៏ជួយស្ទូងដែរកំពុងស្ទូងផ្លែកផ្លោក់ស្រាប់តែប្រធានភូមិលន់មាត់ថាសំណាបនេះរឹងដើមស្រួលស្ទូងម្លេះតាទឹកថាសំទូងកាត់ត្រង់ល្អម្លេះខ្ញុំថាសំណាបជ្រុំរួចស្ទូងល្អអញ្ចឹងហើយមិនដូចសំណាបដកភ្លាមស្ទូងភ្លាមទន់តថ្លាក់នោះទេដោយសារមានអ្នកស្ទូងច្រើនហើយខ្ញុំយកចបកាប់តាមជ្រុងភ្លឺស្រែត្រង់កន្លែងដែលនឹងគល់ភួរមិនដល់រួចខ្ញុំកំពុងកាប់រេះក្រឡឹងជើងដំបូកស្រាប់តែមានអ៊ំស្រីម្នាក់ដើរតាមភ្លឺស្រែមកសួរខ្ញុំថាក្មួយនៅខេត្តណាខ្ញុំថាខ្ញុំនៅខេត្តសៀមរាបអ៊ំថាអោអ្នកសៀមរាបធ្វើស្រែរេះដំបូកខ្ញុំថាបាទកាលពីដើមបើកំឡោះសៀមរាបណាធ្វើស្រែមិនរេះដំបូកគ្មានអ្នកណាឲ្យកូនក្រមុំទេអ៊ំថាឥឡូវរេះក៏ឲ្យមិនរេះក៏ឲ្យតែកូនបានទៅនៅកំពង់ផែកំពង់សោមបានបាយហូបអញ្ចឹងខ្ញុំចាល់ដំរេះអស់មតិកប់យោបល់ខ្ញុំនឹកគិតតែក្នុងចិត្តថាអោក្រមុំកំពុងត្រាយអត់បាយហូបមែនហើយអ៊ំស្រីនេះពិតជាចង់ឲ្យកូនទៅអ្នកណាឬឲ្យកូនទៅអ្នកណារួចហើយអញ្ចឹងហើយបានជាពួកមិត្តដើររោគឆាប់បានណាស់នោះស្ទូងរួចជីបន្លែត្រីសាច់មានគ្រប់គ្រាន់ខ្ញុំហាក់មិនសូវរវល់ពេកទេដូច្នេះខ្ញុំមានពេលមើលស្រូវបេះបន្លែខែមាន់ឲ្យបែកជ្រូកផ្ទះរួមខ្ញុំបែរមុខទៅកើតទៅរកភ្នំផ្ទះយាយនៅក្បែរនោះបែរមុខទៅជើងផ្ទះបាយខ្ញុំនៅកណ្ដាលរៀងថយទៅក្រោយបញ្ឆិតផ្ទះបាយបន្តិចធម្មតាយាយតែងអង្គុយមាត់ទ្វារមុខជណ្ដើរបែរមើលទៅពួកខ្ញុំថ្ងៃមួយពេលខ្ញុំកំពុងបុកដើមចេកឲ្យបាយជ្រូកស្រាប់តែឃើញមិត្តនារីម្នាក់សម្បុរសមុខមាត់ទំនងកូនចៅចិនដើរពីជើងឡើងទៅអង្គុយនិយាយជាមួយយាយលើផ្ទះយាយនិយាយគ្នាបានបន្តិចស្រាប់តែឃើញយាយចុះដើរមករកខ្ញុំថាពូយាយហៅខ្ញុំថ្ងៃមួយតាហ៊ានទៅស្ដីដណ្ដឹងមិត្តខាពេលមិត្តខាមិននៅផ្ទះឥឡូវមិត្តខាមកចង់ឃើញតាហ៊ានមួយណាតាហ៊ានខ្ញុំថាមិនអីទេយាយចាំខ្ញុំហៅតាហ៊ានឲ្យថាឲ្យខ្ញុំឈរទប់អង្រែបែរមើលទៅផ្ទះស្រែកហៅតាហ៊ានអើយតាហ៊ានចេញមកនេះមួយផ្លេតមានគេចង់ជួបចង្រៃចៃដន្យគប់ជូនចំពេលមិត្តថនកំពុងតែដើរចេញពីផ្ទះបាន 2-3 ម៉ែត្រហើយពួកមិត្តដែលនៅក្នុងផ្ទះឮខ្ញុំហៅតាហ៊ានដូច្នោះហើយក៏ស្រែកចាក់ខ្សែបណ្ដោយក្រេវថានោះតាហ៊ានកំពុងដើរចេញទៅហើយមានតាហ៊ានឯណាទៀតភ្លាមនោះយាយក៏ឮយាយក៏ឃើញមិត្តខាក៏ឮមិត្តខាក៏ឃើញមិត្តថនក៏ដើរទៅណាបាត់យាយក៏ដើរឡើងទៅលើផ្ទះវិញមិត្តខាក៏ចុះដើរទៅជើងវិញដែរឯខ្ញុំវិញក៏កត់យោបល់គូនិយាយស្អែកឡើងយាយចុះដើរមកខ្សឹបប្រាប់ខ្ញុំថាមិត្តខាពេញចិត្តហើយអត់ប្រកែកទេខ្ញុំក៏មិនប្រាប់ថាជាមិត្តថនមិនមែនតាហ៊ានទេដែរព្រោះខ្ញុំជាប់សមាជិកភាពមិនល្អខ្លាចគេខឹងនាំមានរឿងវែងឆ្ងាយម្ល៉េះហើយខ្ញុំខំតែបុកដើមចេកខំតែមើលសន្ទូងខំតែផ្គត់ផ្គង់បន្លែម្ហូបត្រីសាច់ខំតែដាក់បាយជ្រូកខំតែដាក់ចំណីមាន់និងខំតែធ្វើការងារតទៅទៀតទ
តែចិត្តដល់ថ្ងៃទី30 ខែកញ្ញាឆ្នាំ1977បានដំណឹងពីអ៊ំក្រិនហៅមេកងមេក្រុមឲ្យទៅចូលរួមក្នុងពិធីរំលឹកខួបកំណើតគណៈបកកុម្មុយនីសកម្ពុជាឆ្នាំទី17ព្រមទាំងហៅកូនកំឡោះកូនក្រមុំជាគូដណ្ដឹងឲ្យទៅរៀបការឡើងឋានសួគ៌ឯកំពង់ផែកំពង់សោមទាំងអស់គ្នាដែរនៅសល់តែចុងភៅនិងពួកមិត្តប៉ុន្មានអ្នកមិនឲ្យទៅឲ្យនៅចាំសម្បុកតែមិនសូវនៅចាំសម្បុកឃើញតែដើរឆែចាក់ឆែលឆ្វែលតាមភូមិតាមយុទ្ធសាស្ត្រឆ្មាមិននៅកណ្ដុលឡើងរាជជាពិសេសយើងបានទៅជក់ថ្នាំអ្នកអង្គរជ័យខ្លាំងឆ្ងាញ់ចំណាប់គាត់ជួនធ្វើបុណ្យខួបកំណើតបកលើកទី17រួចហើយក៏ដល់ពេលកប៉ាល់ចិនហុងកុងដឹកដៃផ្លូវរទេះភ្លើងមកទៀតភ្នាល់គ្នាទៀតតាមដំណឹងថាពេលនោះបងណយបានចិត្តបានឱកាសល្អហើយក៏ឡើងទៅបើកអាដំរីទឹកយ៉ាងសង្ហាទាំងដែលខ្លួនមិនដែលមានពិសោធន៍បើកបរវាសោះទេនោះទៅដល់ហើយក៏ចេះតែជោគលើកទាំងទៅទឹងទៅទេងមិនចេះរកចំណុចកណ្ដាលលើកហួសទម្ងន់ធ្លាក់រមងរមាំងភ័យស្ងួតមាត់ស្ងួតកខើចច្រមុះអ៊ំក្រិនឃើញរញ៉េរញ៉ៃដូច្នោះក៏សួរថាបាត់មិត្តអ្នកបើកអាដំរីទឹកមុននោះទៅណាបងណយថាមិត្តនោះជាប់សមាជភាពឲ្យទៅវាយថ្មកំពង់ត្រាយបាត់ទៅហើយអ៊ំក្រិនថាទេមិត្តនោះអត់ជាប់សមាជភាពអីទេមិត្តនោះចេះធ្វើការងារលើកដាក់បានល្អណាស់ត្រូវយកមកវិញថ្ងៃរសៀលស្អែកឡើងស្រាប់តែអស្ចារ្យមហាដូចចិត្តស្រាប់តែឃើញបងបនបើកកូនឡានដឹកប្រពន្ធកូនមកយកខ្ញុំមិត្តចុងភៅដៃគូខ្ញុំឆាលពៅពងមន់ពីរជប់លៀងឲ្យគ្រូសាបងបននិងខ្ញុំហូបដែលនេះជាម្ហូបចុងក្រោយរបស់ខ្ញុំនៅកំពង់ត្រាយហូបបាយរួចខ្ញុំយកបាយស្រូបឆាលពៅយកទៅជូនយាយខ្ញុំលើកដៃសំពះលាយាយទៅកំពង់ផែកំពង់សោមវិញយាយយំអោបថើបដៃខ្ញុំយាយទាញដៃខ្ញុំដោយចិត្តស្រឡាញ់មិនចង់ឲ្យឃ្លាតយាយជូនពរខ្ញុំយាយសូមឲ្យខ្ញុំបានសម្រេចរាល់គោលបំណងទាំងឡាយណាដែលក្រៅពីអកុសលនិងអយុត្តិធម៌ដែលខ្ញុំចាំមិនភ្លេចឡើយហើយខ្ញុំក៏មិនដែលមានគោលបំណងប៉ងប្រាថ្នាលើអ្វីដែលអកុសលនិងអយុត្តិធម៌ដែរព្រោះខ្ញុំដឹងថាពិតជាមិនបានសម្រេចរួចហើយខ្ញុំផ្ដាំទុកដាក់ជាមួយមិត្តចុងភៅជាដៃគូឲ្យមិត្តជូនបាយយាយហូបរាល់ថ្ងៃកុំបីខានព្រោះអង្គដែលយើងបាននឹងកំពុងហូបសពថ្ងៃជាអង្គដែលបានពីនានាប្រទេសចែកឲ្យខ្មែរមួយនគរតែបើខ្មែរមួយនគរមិនបានទទួលតែយាយម្នាក់ក៏មិនខុសទោះអីដែរព្រោះនេះជាផ្នែកមួយរបស់ការងារអ្នកកំពុងផែកំពុងសោមយើងហើយដល់តែខ្ញុំផ្ដាំទុកដាក់និងចាប់ដៃលាពួកមិត្តផងនៅមានតង